ទឹកបតាយ៉ាងណាមិញរកខែក៏ធ្វើតែមានគោពិសេសជាមួយនេះបាទបានជាបណ្ដាលឲ្យបង្កងក្រហមរបស់គឺផលិតរេបង្កងជឿបាទគឺលៀនរកខាបាទបើយើងនិយាយពីបទពិសោធន៍បាទត្រាក់ការដូចគ្នាតែយើងនិយាយពីការចូលប្រលោកបាទអាចលៀនរកខាក៏ចូលសិនដល់មុនបាទបានចូលក្រោយបាទក្រោយប្រាក់លៀនច្រើនហើយបាទក្រុមបញ្ជាការដ្ឋានមានតាមមីធេមច័ន្ទមានតាមហុងសវណ្ណច័ន្ទសុភីក្រុមតាហុងសវណ្ណច័ន្ទសុភីក៏ក្រុមបាទត្រាក់លៀន2ដងម្នាក់ឯងអរគុណបាទអានិមមរងកត់វិញជាងក្រោមមកពីខាងផនិតបាទផនិតគ្រឿងក្រាក់ជាងទឹកបតាយ៉ាងណាមិញរកខែក៏ជាមកវិញក្រាក់ក៏តែលោកໃສបញ្ញាក្រាក់ប្រាប់ថាមកវិញទៅវាយជំនោលោកក្រោយបាទអូនលោលោដូចជាបាទជាការជឿរឿងធំទៅពេញអ្នកដែលធំជួយជួយនៅមនុស្សយើងរកគណៈសុភីបាទខ្ញុំពីខាងផនិតអូបាត់មិនចាញ់សើចបងបាទឡើងជិះត្រាទេបច្ចត្រាគេក៏ធ្វើល្អឲ្យបណ្ណនេះទោះស្នាមល្អតែជួយចូលខ្លួនខាងក្នុងក៏តែតបអត់ជើងបាទរត់ខាងឡើយនេះគេថាសាច់តាំងគួយជាល្បីមែនគាត់ជួយខ្ញុំដល់រលកបាញ់តែជួយរបស់ខាងខ្លាំងសងស្នាមមកវិញលៀបរត់ថាគាត់កំពុងតែធ្វើការវឹកហាត់ជាមួយនៅលោកគ្រូហេងពន្ធីមបាទលោកគ្រូហេងពន្ធីមក៏មកសម្លឹងសម្លាប់បាទគឺកំពុងតែមើលពីការប្រមូលរបស់កូនសិស្សដើម្បីទៅដល់នៅយុទ្ធសាស្ត្រការបង្ហាញពីចំណុចបងខាងណាបាទខាងណាត្រូវជាការមុតទៅទៅការប្រគល់ស្គាល់បាទចូលអត់ទាន់ចាំដល់ទេជាពីបញ្ញោពីខាងបណ្ឌិតបាទចូលទៅទៅវិលរថញាក់ទៅសម្រាប់បន្តជិះឈ្នះដល់ហើយច្រឡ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 ចូលបន្តចែកដូចនេះញាក់ជាបន្តបាទបងប្អូនតាមកុំតែយកណាជួយស្ៀមអ្នកមួយបងបាទតែញាក់ញាក់មកតែញាក់ញាក់នេះគឺជាដល់បាទមានបាទពីបរិទ្ធសានទីដល់ទី2រកតែលុបបាញ់បាត់ត្រង់ពោះទី2អញ្ញផនិតអូយមកដូចគ្នាជាមួយរឹងដូចគ្នាដល់សម្រាប់អ្នកទី2បាទលោកកញ្ញាក្រាពិបាកនៅក្នុងការធ្វើការទេបើគិតត្រឹមពាក្យកណ្ដាលទៅទី1ទុកជួយពីរដ្ឋាភិបាលអូទូមកព្រមអត់ដល់គុំដៃទុកជួយចិត្តពីផនិតហ៊ុនហ៊ុនរកការតែគុំតើចូលជាបន្តជាមួយទុកស្ដាំពីសិនតែទុកតែធ្វើតែពីបណ្ដាការដល់ជើងរបស់រកអ្នកទី1រដ្ឋាភិបាលជាបានជោគតោក៏ដោយសារតែអាវុធរបស់ខណ្ឌណាត់វែងជាចំពេញប្រដំភូមិពីខណ្ឌណាត់តោអត់ឡើងទៅវិញក៏ធាក់ពីពីខណ្ឌណាត់បាទអូអ្នកតាពីជួបាទវាល្អណាស់ទុកចោលរបស់រដ្ឋាទោះជួយពីខណ្ឌណាត់ទៅជួលក្រហមបុរាណជួយរបស់ខណ្ឌណាត់មួយតែស្ដាប់ដងកណ្ដាប់ដៃគ្នាព្រោះតែជួយរបស់លៀបរដ្ឋាភិបាលតួនាទីផនិតបង្កលក្រហមលោកជួយរបស់ផនិតបង្កលក្រហមអ្នក1 2ដូចគ្នាលោកកណាត់តែជួយពីផានផនិតតួនាទីលៀបរដ្ឋាភិបាលបង្កលទៀវបោះចោលពីផនិតបង្កលក្រហមបោះតាំងពីបណ្ដាបង្គោលក្រហមធាក់ឆ្វេងបោះតាំងតងពីលីបរដ្ឋាបង្គោលជាវធាក់ឆ្វេងបរដ្ឋាគេផតពីផណាត់ធាក់ឆ្វេងមួយទីវាយទៅវាយទៅវាយយកទៅវាយហើយធាក់មួយទីរេរងបញ្ញាបញ្ញាទៀតទុកក្រហមមួយជើងរបស់ផណាត់បាទក្នុងក្រហមបោះតាំងពីបណ្ដាពីតាពីលីបរដ្ឋាអាចទៅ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 ទ
2 3 ចែកទេដែរបាន